ជំរាបសួរលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាពួកយើងជាសិស្សថ្នាក់ទី12សេអង្គនៃវិទ្យាល័យហ៊ុនសែនចាក់នរ៉េអឺក្រុមរបស់ពួកយើងបានជ្រើសរើសចំណុចលេខ4.3លីមីតនៃអនុគមន៍ឡូហ្គារីតនៃពែដល់ចំណុចទី1និយមន័យអនុគមន៍ y ស្មើនឹងក l នៃ x ស្មើនឹង ln x ហៅថាអនុគមន៍ឡូហ្គារីតនៃពែនៃ x ដែល x ធំជាង0អឺចំណុចលេខ2លក្ខណៈឡូហ្គារីត n ln a ដកនឹង ln b ស្មើនឹង ln កតា a លើ b ln a បូក ln b ស្មើនឹង ln កតា a គុណនឹង b អឺ ln 1លើ a ស្មើនឹង ln ដក1ឬមួយក៏យើងអាចសរសេរបានថាដក ln a ln a ស្វ័យគុណ k ស្មើនឹង k ln a ln e ស្វ័យគុណ k ស្មើនឹង k ចំណែកឯអឺ e ស្វ័យគុណ ln k យើងអាចសម្រួល e និង ln ស្មើនឹង k ចំណុចចំណុចលេខ3តម្លៃ ln e ស្មើនឹង1 ln 1ស្មើ0ចំណែកឯ ln 0អឺ0បូកស្មើនឹងដកអនន្ត ln បូកអនន្តស្មើនឹងបូកអនន្តចូលដល់ចំណុចទី4រូបមន្ត limit រៀង0លើ0 limit x ខិតទៅរក0ស្មើនឹង ln កតា1បូក x លើ x ស្មើនឹង1អឺទី2 limit x ខិតទៅរក0 ln កតា1បូកនឹង ax លើ ax ស្មើនឹង1ចូលដល់រូបមន្តទី5រូបមន្ត limit រៀងអនន្តលើអនន្តនិងបូកដកអនន្ត limit x ខិតទៅរកបូកអនន្ត ln x ស្មើនឹងបូកអនន្ត limit x ខិតទៅរក0បូក ln x ស្មើនឹងដកអនន្ត ចូលមកដល់លំហាត់អនុវត្តយើងវិញចំពោះលំហាត់ទី1គេឲ្យ limit x ខិតទៅរក e នៃ ln x លើកជាការ៉េដក2 ln x បូក3ដែលលំហាត់ហ្នឹងវាអត់មានចរាងអីទេអញ្ចឹងយើងអាចជំនួសលេខចូលធម្មតាបានដោយជំនួសលេខកន្លែងណាដែលមាន x យើងជំនួសដោយ e អញ្ចឹងយើងបាន ln e លើកជាការ៉េដក2 ln e បូក3ដោយ ln e តម្លៃលេខរបស់វាស្មើ1អញ្ចឹងយើងបាន1លើកជាការ៉េដក2ដោយ ln e នេះគឺស្មើ1អញ្ចឹងយើងបាន2គុណនឹង1បូក3នេះយើងធ្លាក់ចុះមកដដែលអញ្ចឹងយើងបាន1ការ៉េស្មើ1ដក2បូក3ស្មើ2អញ្ចឹង limit x ខិតទៅ e នៃ ln x ទៅជាការ៉េដក2 ln x បូក3ស្មើ2 អឺមកដល់លំហាត់ទី2 limit x ខិតទៅជិត0 2x ស្វ័យគុណ3 ln កតា1បូក 4x ការ៉េនៅលើ 8x ស្វ័យគុណ5ដោយ limit ខាងលើនេះរៀង0លើ0អឺ limit x ខិតទៅជិត0ដើម្បីកាន់ limit នេះយើងត្រូវផ្ដាច់2ហើយនឹង8ចេញនៅសល់ ln កតា1បូក 4x ការ៉េនៅលើ x ការ៉េអឺយើងបាន limit x ខិតទៅ0 2លើ8នេះយើងទុកដដែលដោយខាងលើនេះយើងត្រូវចូលរូបមន្តគុណបន្ថែមដោយខាងលើគុណប៉ុណ្ណាខាងក្រោមត្រូវគុណប៉ុណ្ណឹងដែរអ2លើ8នេះទុកដដែលដោយខាងលើនេះគឺស្មើនឹង1ហើយគុណនឹង4អដល់4គុណនឹង2ស្មើនឹង8 8លើ8ស្មើ1អដូចនេះ limit x ខិតទៅ0 2x ស្វ័យគុណ3 ln កតា1បូក 4x ការ៉េនៅលើ 8x ស្វ័យគុណ5ស្មើនឹង1 អឺមកដល់លំហាត់ទី3គឺ limit x ខិតបូកអនន្តហើយអឺ2 ln x ដក x ការ៉េបូក10គឺយើងត្រូវជួសបូកអនន្តចូលកន្លែងណាដែលមាន x ទៅយើងបានរៀងបូកអនន្តដកអនន្តហើយយើងត្រូវចាប់លើការ៉េពោះចេញមកក្រៅគឺយើងចាប់បាន x ការ៉េហើយ2 ln x នេះយើងត្រូវមកចាញ់នឹង x ការ៉េហើយ x នេះចាប់ចេញមកក្រៅគឺមាននៅសល់1អញ្ចឹងយើងយកបូកនឹង10អឺលើ x ការ៉េហើយដែលយើងជួសបូកអនន្តទៅវាបានបូកអនន្ត អឺលើកជាការ៉េហើយម្ដងនេះគឺ0មួយវាចូល9 ln x លើ x ស្វ័យគុណ n អញ្ចឹងវាស្មើ0 0គុណ2ក៏នៅតែ0ហើយដក1នេះដាក់មកតតាហើយម្ដងនេះបូកអនន្តលេខលើអនន្តគឺស្មើ0នៅពេលដែលបូកអនន្តគុណនឹងដក1គឺវាបានដកអនន្តដូចនេះ limit x ខិតដល់បូកអនន្ត2 ln x ដក x ការ៉េបូក10ស្មើដកអនន្ត ឡើងចូលដល់លំហាត់ទី4អឺ limit x ខិតទៅរកបូកអនន្ត x ការ៉េដក ln x នៅលើ x ការ៉េអញ្ចឹងយើងចង់ដឹងថាវាចូលរឿងអីគេយើងត្រូវជំនួសអនន្តចូលកន្លែង x អញ្ចឹងយើងបានអនន្តទៅអនន្តនេះអឺលំហាត់នេះវារៀងអនន្តទៅអនន្តតោះមកដើម្បីកណនាអនន្តទៅអនន្តយើងត្រូវចាក់អធិដល់ការ៉េខ្ពស់រួចសម្រួលកតារួមចោលហើយកណនា limit កន្សងថ្មីអញ្ចឹងយើងបាន limit x ខិតទៅរកបូកអនន្តយើងចាប់អធិដល់ការ៉េខ្ពស់មែនត្រូវចាប់ x ការ៉េអញ្ចឹង x ការ៉េចាប់មកជីមកសល់1ដក x ដល់មកដដែលនេះ ln x នៅលើ x ការ៉េ ហើយយើងចាប់ x ការ៉េដូចគ្នាមកវាបាន x ការ៉េអានេះសល់1អញ្ចឹងយើងសម្រួល x ការ៉េនិង x ការ៉េចោលមកវាបាន limit x ខិតទៅរកបូកអណន្ត1ដក ln x នៅលើ x ការ៉េនៅលើ1តោះមកយើងស្មើ1ដាក់មកដដែលដក x ដាក់មកដដែលដែរអា ln x នៅលើ x ការ៉េហ្នឹងវាចូលមុន ln x លើ x អញ្ចឹងវាស្មើ0ដាក់0មក1ដាក់មកដដែលដូចគ្នាអញ្ចឹង1លើ1វាស្មើ1ដូចនេះ limit x ខិតទៅរកបូកអណន្ត x ការ៉េដក ln x នៅលើ x ការ៉េស្មើ1 ឥឡូវនេះយើងចូលមកដល់លំហាត់ទី5វិញដោយ limit x ខិតទៅរក e 2 ln លើជាគីប x ដក3 ln x បូក2 ln x លើ e អឺដោយលំហាត់ទៅលើនោះវាអត់មានរៀងអីលើអីទេយើងគ្រាន់តែចំនួន e នេះនៅក្នុង x នឹងបានហើយអញ្ចឹងយើងបាន2 ln 2 ln គីប e ដក3 ln e បូក2 ln e លើ e អឺដោយយើងបានដោយយើងបាន2គុណនឹង1លើជាគីបអា1លើគីបនេះដោយតម្លៃ ln ហ្នឹងវាស្មើ1អញ្ចឹងយើងបាន2គុណនឹង1លើជាគីបដក3គុណ1បូក2 ln 1អឺ e លើ e លើ e នេះវាតម្លៃរបស់វាគឺស្មើ1អញ្ចឹងយើងបាន2គុណនឹង1លើជាគីបដក3គុណ1បូក0ហើយដល់0ហ្នឹងវាបានមកពី2 ln 1នេះដល់តម្លៃរបស់វាគឺស្មើ0អញ្ចឹង0គុណនឹង2ស្មើ0អញ្ចឹងយើងបាន2ដក3បូក0ស្មើដក1ដូចនេះ limit x ខិតទៅរក e 2 ln x គីបដក3 ln x បូក2 ln x លើ x ស្មើដក1។